សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នានៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទកូរ៉េខាងត្បូងមានសាលាបង្រៀនស្លាប់ព្រោះអ្នកធ្វើអត្តឃាតដោយសារតែជំងឺ Depression 40អ្នកជារៀងរាល់ថ្ងៃកូរ៉េខាងត្បូងមានបើកសាលាបង្រៀនស្លាប់ដើម្បីឆ្លើយតបទៅនឹងអ្នកដែលធ្វើអត្តឃាតមានអត្រាកើនឡើងខ្ពស់នៅក្នុងប្រទេសបើតាមស្ថិតិបានប៉ានប្រមាណថាយ៉ាងហោចណាស់ជាមជ្ឈមគឺមានមនុស្ស40នាក់បានសម្លាប់ខ្លួនជារៀងរាល់ថ្ងៃដែលធ្វើឲ្យប្រទេសនេះជាប់លំដាប់ថ្នាក់ទី2នៅលើសកលលោកអ្នកដែលធ្វើអត្តឃាតទាំងនោះភាគច្រើនបណ្ដាលមកពីជំងឺធុញថប់ដែលយើងហៅថា stress នោះនិងជំងឺបាក់ទឹកចិត្ត depression នៅក្នុងពេលជាយុវវ័យប៉ុន្តែវិធីដោះស្រាយចម្លែកនេះគឺបានទទួលយកសះទាំងឡាយណាដែលធ្លាប់គ្រងធ្វើអត្តឃាតនិងកើតជំងឺធុញថប់ឲ្យពិចារណាឡើងវិញដោយដេកក្នុងមឈូសសះទាំងអស់តម្រូវឲ្យអង្គុយនៅក្នុងមឈូសជាជួរដោយមានបិចនឹងក្រដាសនៅលើតុតូចមួយក្បែរមឈូសដោយពួកគេត្រូវស្ដាប់នាយកសាលាផ្ដល់ដំបូន្មានធ្លាប់ជាម្ចាស់ក្រុមហ៊ុនរៀបចំពិធីបុណ្យសពនិងជានាយកសាលាមួយរូបនៅក្នុងសាលាមួយនៅប្រទេសកូរ៉េខាងត្បូងលោកជីងយ៉ុងបានប្រាប់អ្នកស្ដាប់ពីភាពលំបាកដែលយើងប្រឈមគឺជាផ្នែកមួយនៃជីវិតដែលគ្រប់គ្នាត្រូវទទួលយកនិងព្យាយាមស្វែងរកភាពរីករាយដោយខ្លួនឯងក្នុងចំណោមអ្នកដែលចូលរៀនភាគច្រើនជាយុវសិស្សដែលមិនអាចដោះស្រាយសម្ពាធនៅពេលដែលប្រឡងនៅសាលារៀនជាឪពុកម្ដាយដែលគិតថាខ្លួនពួកគាត់គឺគ្មានតម្លៃក្រោយពេលដែលកូនកូនរត់ចោលផ្ទះនិងជាមនុស្សចាស់ដែលខ្លាចជាបន្ទុករឿងលុយកាក់ធ្លាក់មកលើសមាជិកគ្រួសារក្មេងៗអ្នកដែលចូលរួមតម្រូវឲ្យដេកនៅក្នុងមឈូសបិទចិត្តយ៉ាងតិច10នាទីនិងបិទភ្លើងឲ្យងងឹតឆឹងដើម្បីឲ្យពួកគេស្មឹងស្មាតកូរ៉េខាងត្បូងគឺបានងើបចេញពីប្រទេសក្រីក្របំផុតមួយនៅក្នុងโลกតាំងពីសតវត្សទី12និងមានសេដ្ឋកិច្ចខ្លាំងក្លានៅពី3ទសវត្សចុងក្រោយនេះប៉ុណ្ណោះប្រជាជនកូរ៉េតិចជាង1/3នៅមានជំនឿថាពួកគេនៅតែមានបន្ទុកមើលថែសាច់ញាតិចាស់ចាស់ចំណែកឯចំនួនមនុស្សចាស់គឺមានការព្រួយបារម្ភរឿងបន្ទុកនេះមានចំនួនច្រើនជាង4ដងបើធៀបទៅនឹងប្រទេសអភិវឌ្ឍផ្សេងទៀតសូមបញ្ជាក់ផងដែរថាប្រទេសដែលមានអត្រាអ្នកធ្វើអត្តឃាតខ្ពស់ជាងគេបំផុតនៅក្នុងពិភពលោកគឺជាប្រជាជាតិតូចមួយនៅអាមេរិកខាងត្បូងមានឈ្មោះថាហ្គុនណាដែលមានអ្នកស្លាប់សម្លាប់ខ្លួនជាមជ្ឈម 44.2 នាក់នៅក្នុងចំណោមប្រជាជនត្រឹមតែ10ម៉ឺននាក់តែប៉ុណ្ណោះនេះបើតាមរបាយការណ៍អង្គការសុខភាពពិភពលោកដែលហៅកាត់ថា WHO បាទនេះគឺសាលាបង្រៀនស្លាប់នៅឯកូរ៉េខាងត្បូងដោយសារតែថ្មីៗនេះអត្រាអ្នកសម្លាប់ខ្លួនគឺកើនឡើងជាខ្លាំងនៅកូរ៉េខាងត្បូងដែលធ្វើឲ្យប្រទេសនេះជាប់ចំណាត់ថ្នាក់លេខ2ដែលមានមនុស្សសម្លាប់ខ្លួនច្រើនជាងគេបាទទៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2គឺមានចំណងជើងថាស្ត្រីពោះធំបន្ទោសប៉ែតថាមកពីឆ្លោះអេកូទៅកូនខ្លួនឆែបមាត់ឯគ្រូប៉ែតបានត្រឹមថាចុចស្ត្រីមានផ្ទៃពោះពិតជាចាំបាច់ណាស់ត្រូវពិនិត្យសុខភាពឲ្យបានទៀងទាត់ដើម្បីតាមដានថាតើកូននៅក្នុងផ្ទៃមានសុខភាពល្អដែរឬអត់ហើយត្រូវលេបថ្នាំជាតិដែកឲ្យបានទៀងទាត់ដើម្បីឲ្យកូនមានភាពរឹងមាំឬក៏ចាក់ថ្នាំបង្ការជាដើមហើយក្នុងនោះការពិនិត្យដោយឆ្លោះអេកូពិតជាមានសារៈសំខាន់ណាស់នៅក្នុងការមើលកូនក្នុងផ្ទៃដែលមានភេទប្រុសឬក៏ស្រីនិងកូនមានកាយសម្បទានគ្រប់គ្រាន់ដែរឬទេ
ការពីពេលថ្មីថ្មីនេះមានលោកគ្រូប៉ែតម្នាក់ឈ្មោះវិជ្ជបណ្ឌិតគ្រូសុធាបានសរសេររូបរៀបរាប់ពីស្ត្រីម្នាក់ដែលគាត់មិនធ្លាប់ទៅពិនិត្យឆ្លោះអេកូសោះចំពោះកូនមុនមុនដោយសារតែគាត់មានការយល់ច្រឡំថាការឆ្លោះអេកូអាចធ្វើឲ្យកូននៅក្នុងផ្ទៃពោះខ្សោយហើយគាត់កូនលើកនេះគាត់ចង់ដឹងថាកូនស្រីឬក៏ប្រុសព្រោះគាត់ចង់បានកូនស្រីម្ដងលោកគ្រូប៉ែតក៏បានសរសេររៀបរាប់បន្តទៀតថាគ្រូប៉ែតក៏បាននិយាយថាបងស្រីតើបងបានមើលអេកូពិនិត្យមើលការលូតលាស់របស់កូនបងបានប៉ុន្មានដងហើយបងស្រីម្នាក់នេះក៏បានឆ្លើយថាចាលោកគ្រូខ្ញុំមិនដែលបានមើលទេព្រោះខ្ញុំឮគេនិយាយថាមើលអេកូធ្វើឲ្យកូនខ្សោយគ្រូប៉ែតក៏បានឆ្លើយវិញថាវាមិនប៉ះទេបងស្រីការមើលកូនដោយអេកូមិនប៉ះពាល់សុខភាពកូនឡើយបងស្រីក៏បានតបទៅវិញថាខ្ញុំមិនហ៊ានមើលទេខ្ញុំខ្លាចអ្នកចិត្តខាងខ្ញុំនិយាយអីអញ្ចឹងហើយកូនខ្ញុំ3នាក់ហើយមិនដែលបានមើលទេតើមួយនេះខ្ញុំចង់ដឹងថាស្រីឬក៏ប្រុសប៉ុណ្ណោះព្រោះខ្ញុំចង់បានកូនស្រីខ្ញុំខ្លាចតែប៉ះពាល់ទេគ្រូប៉ែតក៏បានថាអូខេកូនបងគឺជាកូនស្រីតាមបំណងបងហើយប៉ុន្តែគួរឲ្យសោកស្ដាយដោយសារកូនស្រីរបស់បងគឺឆែបមាត់បងស្រីក៏បាននិយាយថាខ្ញុំថាមែនមែនមើលអេកូប៉ះពាល់ដល់កូនមែនឃើញទេឆែបមាត់បាត់ហើយគ្រូប៉ែតក៏គ្មានអ្វីនិយាយតទៅទៀតបានតែថាចប់តែម្ដងការសរសេររៀបរាប់អមជាមួយនឹងរូបថតឆ្លោះអេកូទីរក់មាត់ឆែបនេះបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនចែករំលែកតតគ្នាទាំងអស់សំណើចផងទាំងសោកស្ដាយផងតែយើងមិនបានដឹងច្បាស់ថាពិតជាមានស្ត្រីយល់ឃើញដូច្នេះឬយ៉ាងណានោះទេសំណេរខាងលើក៏បានអប់រំទៅមនុស្សទូទៅកុំឲ្យមានការយល់ច្រឡំតែតកតងទៅនឹងការឆ្លោះអេកូធ្វើឲ្យកូនខ្សោយការឆ្លោះអេកូមិនបានធ្វើឲ្យកូនលោកអ្នកខ្សោយនោះទេតែអ្នកជាឪពុកម្ដាយគឺអាចតាមដានកូនតាមដានសុខភាពកូនថាល្អឬមិនល្អស្រីឬក៏ប្រុសហើយគ្រប់លក្ខណៈដែរឬអត់ទៀតផងបាទនេះគឺជាអត្ថបទអប់រំមួយចំពោះមនុស្សស្រីដែលមានពពោះគឺត្រូវតែទៅឆ្លោះអេកូដើម្បីមើលពីសុខភាពកូនកុំយល់ច្រឡំថាវាអាចធ្វើឲ្យកូនខ្សោយឬក៏ប៉ះពាល់ទៅដល់កូនក្នុងផ្ទៃឯសោះបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្នេះក៏បង្ហាញអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់បាទព័ត៌មានទី3គឺមានចំណងជើងថាឆ្លៀតឱកាសពេកហើយបន្លំខ្លួនធ្វើជាសាច់ញាតិអ្នកជំងឺចូលលួចសម្ភារៈអ្នកជំងឺនៅពេលយប់នៅព្រឹកទី15ថ្ងៃទី15ខែមករាឆ្នាំ2019នៅវេលាម៉ោង10នាទីអធិការដ្ឋាននគរបាលក្រុងខេមរៈភូមិន្ទបានឃាត់ខ្លួនមុខសញ្ញាសង្ស័យមួយអ្នកឈ្មោះហងច័ន្ទកក្តាហៅដែនពេទ្យប្រុសអាយុ31ឆ្នាំជាជនជាតិខ្មែរមុខរបរជាអ្នកលេងភ្លេងមានទីលំនៅផ្ទះជួលស្ថិតនៅក្នុងភូមិ1សង្កាត់ស្មាច់មានជ័យក្រុងខេមរៈភូមិន្ទខេត្តកោះកុងដែលបានធ្វើសកម្មភាពលួចទូរស័ព្ទដៃរបស់ជនរងគ្រោះឈ្មោះពេងសំណាងពេទ្យប្រុសអាយុ36ឆ្នាំមុខរបរជាកម្មករកាលពីថ្ងៃទី12ខែមករាឆ្នាំ2019កន្លងទៅនៅមន្ទីរពេទ្យបង្អែកខេត្តកោះកុងបានដកហូតវត្ថុតាងគឺទូរស័ព្ទ iPhone 6ចំនួន1គ្រឿងពណ៌ទឹកប្រាក់បច្ចុប្បន្នជនសង្ស័យត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តចាត់ការតាមនីតិវិធីច្បាប់ហើយបើតាមការផ្សព្វផ្សាយរបស់គេហទំព័រ Facebook មន្ទីរពេទ្យបានលើកឡើងខាងលើថាជនសង្ស័យមានបពួកផ្សេងទៀតតែងតែបន្លំខ្លួនធ្វើសកម្មភាពលួចទ្រព្យសម្បត្តិអ្នកជំងឺដែលកំពុងតែសម្រាកនៅក្នុងមន្ទីរពេទ្យពេលយប់ដោយបន្លំខ្លួនធ្វើជាអ្នកកំដរអ្នកជំងឺផងដែរបាទនេះគឺពិតជាឆ្លៀតឱកាសមែនសម្បីឈឺហើយក៏ឈឺសម្រាកនៅក្នុងមន្ទីរពេទ្យហើយក៏អាចនឹងមានគ្រោះថ្នាក់បាត់របស់របរដែរ
ដោយសារតែមានចៅគឺបន្លំខ្លួនថាជាសាច់ញាតិទៅកំដរអ្នកជំងឺហើយធ្វើការលួចទូរស័ព្ទលួចរបស់របរមានតម្លៃបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង3នេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលបានតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា